ថ្ងៃនេះថ្ងៃទី25ខែ12ឆ្នាំ2025នៅតែឃើញ យើងនៅមាន ខ្ញុំ មួយទៀត កន្លង ខ្ញុំ slow ឯតែបានអាទូរស័ព្ទមួយទៀត account នៅក្រៅ ដូចមនុស្សធ្វើ បានស្ដាប់ យ យូរ ក្រៅធ្វើដូចវានឹង បានស្ដាប់យូរ ត្រូវតាម បោទូរស័ព្ទ ការពិតវានឹងដើរខ្ចីលុយគេបោកប្រាស់ យើងវាយកូដាទៅលេខ8 Hello លេខ8 មិនខ្ចីលុយគេតិច ទៀត តួចណា អញទៀត ខ្ចីលុយគេ លេខ រឹប 8បើកកាមេរ៉ា ខ្ចីលុយគេរឹបម៉ឺនគ្រាន់តែខ្លួន មើលតែបន្តិចគេមើលបន្តិចហើយ 10000 ចាំ បាទ បាត់វិញ អើ បន្តិច ខ្ចីទៅរយៈពេល អើ 8ថ្ងៃ9ថ្ងៃទេ មើលតែបន្តិចគេ អឺ ហើយមកស្មានណា ដល់ពេលយូរយូរទៅមួយខែហើយមួយខែទៀតមួយខែហើយមួយខែ ឯ ទៀត ងមកលឿនតិចកុំឲ្យលឿនម៉ោង5ម៉ោង5ម៉ោងរវល់ហើយ ឈប់លេងអាខន អូអញសង្ស័យលេខ1វល់ កើតអាខន អរ ចាំ ខ្ញុំខ្ញុំមកពេល ចាំ ពេល ចាំ ឈ្មោះពេល ដល់ពេលខ្ញុំចូលលោកប្រាប់ ខ្ញុំ ខ្ញុំ GTR បានតាមឆាតខ្ញុំចូលលោកប្រាប់ក្នុងប៊ីកូធាក់ខ្ញុំចេញប្រឡក់ខ្ញុំចូល អើអ្នកណាទៅ កើតអាខនថ្មីចូលទៅអើយទៅ មានកាវ តិចតក ទូរស័ព្ទមកបងប្រុសស្រី អូយបងវិនដោយបងនេះថាអីបន្តិចមួយអីបន្តិចមួយដោយបងនេះប្រាប់បងវិនគេមួយតាមពឹកគេថា តែចង់និយាយថាអត់ slow ទេណាបងអត់ slow ទេណា លេខ5បងគាត់ប្រាប់ណៃចូលរួមនេះអាណៃកុំចូលល្អជាងអាណៃនៅក្មេងតន់គ្រប់យុតិចទៀតនឹងមានកម្មវិធីថតរំស្រាតយល់ចាអាណៃកុំនៅល្អជាងចាអាណៃកុំនៅល្អជាងខ្លាចខូចភ្នែកបងអនាគតក្មេង ណាគេលេខ យើងអាចច្រឡំ មិនម៉េចទេ លេខ5មុននោះ លេខ5គាត់ចេះតែរំហ៎នំប៉័ងមាន10គោ ស្នាគេគេធ្វើមុខឥឡូវថា អើអូយអូយអូអត់ខ្ជិលទៅយ៉ាអើយ គេស្ងាត់ស្ងាត់ស្ងាត់ចឹងចង់ដាក់បត់ អូអត់ខ្ជិលទៅយ៉ាអើយ ចាស់තුងសុំចាក់ជំរាបមកបត់មានម្ដងជឿថា អាក្បាញ់យូនេះវា slow ទៅវា slate ឡមកវិញអាលេខ6អាក្បាញ់យូនេះវា slow ទៅវា slate ឡមកវិញអាលេខ6 ខ្ញុំ ថ្ងៃ ដាក់ ឲ្យគ្នា ស័ព្ទនៅគៀន ស្លូ គ្នាពីរ បាត់សោះ វា slow បាត់ទេព្រោះអត់លុយចូលកាត បញ្ចូលហើយតើបញ្ចូលមករៀលមិញ ស័ព្ទ